ប <Sess> ន្ទាប់ពីមានការព្រមព្រៀងលក់សពាវុធចំនួន100លានដុល្លារដល់កោះតៃវ៉ាន់ដែលត្រូវបានអនុម័តដោយសហរដ្ឋអាមេរិកពេលនេះចិនបានប្រកាសដាក់ទណ្ឌកម្មក្រុមហ៊ុនផលិតអាវុធរបស់សហរដ្ឋអាមេរិកចំនួន2ដែលបានលក់សពាវុធទៅឲ្យតៃវ៉ាន់នេះគឺជាលើកទីមួយហើយដែលចិនប្រកាសដាក់ទណ្ឌកម្មប្រឆាំងទៅនឹងក្រុមហ៊ុនស្ថិតក្រោមច្បាប់ដាក់ទណ្ឌកម្មប្រឆាំងបរទេសថ្មីរបស់ប្រទេសចិនដែលបានបង្កើតឡើងកាលពីឆ្នាំមុនជាបន្តសោមស្ដាប់ព័ត៌មានបឹកស្ដា ទីក្រុងប៉េកាំងបានដាក់ឈ្មោះក្រុមហ៊ុនផលិតអាវុធរបស់សហរដ្ឋអាមេរិក Lockheed Martin Corp និង Raytheon Technology Corp ឲ្យស្ថិតនៅក្រោមការដាក់ទណ្ឌកម្មរបស់ខ្លួនជាមួយការលុបអាវុធរបស់សហរដ្ឋអាមេរិកទៅឲ្យតៃវ៉ាន់វិធានការប្រឆាំងនឹងក្រុមហ៊ុនទាំងពីរខាងលើបានកើតឡើងបន្ទាប់ពីមានការប្រំព្រៀងលុអាវុធចំនួន100លានដុល្លារដល់កតៃវ៉ាន់ដែលត្រូវបានអនុម័តដោយសហរដ្ឋអាមេរិកនៅក្នុងខែគຸមប្រែ អ្នកនាំពាក្យក្រសួងការបរទេសចិនលោក Wang Wenbin បានចង្អុលបង្ហាញនៅក្នុងសន្និសីទសារព័ត៌មានថាថ្ងៃនេះបានធ្វើឲ្យខូចផលប្រយោជន៍សម្ដេចរបស់ចិនប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ទំនាក់ទំនងចិនអាមេរិកនិងសន្តិភាពស្ថិរភាពនៅច្រកសម្បត្តិតៃវ៉ាន់ តាមការកូុបបញ្ជាអនុលោមទៅតាមបទបញ្ញត្តិពពន់ទៅក្នុងច្បាប់ប្រឆាំងទណកម្មបរទេសរបស់ប្រទេសចិនរដ្ឋាភិបាលចិនបានសម្ដែងចិត្តដាក់វិធានការប្រឆាំងនិងសកម្មភាពរំលោភបំពានរបស់ក្រុមហ៊ុន Resion Technologies <coughs> និង Lockheed Martin លោកវ៉ាងសង្កត់ធ្ងន់ថាក្រុមហ៊ុនទាំងពីរគឺជាសហគ្រាសយោធាដែលបានចូលរួមជាយុណាមមកហើយនៅក្នុងការលូកអាវុធរបស់សហរដ្ឋអាមេរិកទៅឲ្យដំបន់តៃវ៉ាន់របស់ប្រទេសចិនមិន បានព័ត៌មានលម្អិតបន្ថែមពីលក្ខណៈនៃការដាក់ទណ្ឌកម្មទាំងនោះឡើយទីក្រុងបេកាំងបាននិយាយថាកោះតៃវ៉ាន់គឺជាខេតបំបីខ្លួនពីចិនដែលត្រូវតែបង្រួមបង្រួមជាមួយចិនដីគោកឡើងវិញជាចាំបាច់នេះគឺជាលើកទី1ហើយដែលក្រុមហ៊ុនអភិវឌ្ឍអាវុធបានប្រជុំមុខនឹងការដាក់ទណ្ឌកម្មក្រោមច្បាប់ដាក់ទណ្ឌកម្មប្រឆាំងប្រទេសថ្មីរបស់ប្រទេសចិនដែលបានបង្កើតឡើងកាលពីឆ្នាំមុនដើម្បីឆ្លើយតបទៅនឹងការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកប្រឆាំង តំណ تن ក្នុងក្រមហ៊ុនរបស់ចិនយ៉ាងហោចណាស់មានចំនួន2លឺហើយដែលប្រទេសចិនបានប្រកាសអន្តរកម្មប្រឆាំងតំណ تن ក្រមហ៊ុន Lockid និង Resion នៅក្នុងឆ្នាំ2019និងឆ្នាំ2020បើទោះបីជាទីក្រុងបេកាំងមិនបានបដិ odm លំអិតបន្ថែមយ៉ាងណាក៏ដោយយើងក៏លេចមកចាប់អារម្មណ៍អំពីស្ថានភាពតទៅទៅក្នុងភូមិវិញ គឺនៅថ្ងៃច័ន្ទទី21កុម្ភៈនេះរបបសឹកភូមិមានចេញមុខជំនួសលោកស្រីអ៊ុងសាន់ស៊ូជីនៅតុលាការយុតិធធិអន្តរជាតិ ICJ ក្រុងឡាអេដើម្បីតតាំងជាមួយនឹងតុលាការក្នុងសំណុំរឿងចោតប្រកាន់ភូមិប្រព្រឹត្តអំពើប្រល័យពូជសាសន៍លើជនជាតិភៀតិចរ៉ូហ៊ីងយ៉ាកាន់សាសនាអ៊ីស្លាមលំអិតបន្តដោយអៀងសុម៉ាញ់នៅថ្ងៃបើកសវនាការដំបូងកាលពីឆ្នាំ2019លោកស្រីអ៊ុងសាន់ស៊ូជីបានដឹកនាំប្រតិភូឡើងទៅការពាក្យប្តី នៅចុងពួងមុខតឡាកាយុទ្ធធរអន្តរជាតិដោយផ្ទាល់តែម្ដងប៉ុន្តែពេលនេះលោកស្រីបានផ្លាក់ពីអំណាចនិងកំពុងជាប់ឃុំដោយក្រមយោធាដែលលោកស្រីធ្លាប់បានការពីនៅឡាអេដូច្នេះរបបសឹកបានបញ្ជូនប្រតិភូក្រមថ្មីដឹកនាំដោយលោកកូកូឡាងរដ្ឋមន្ត្រីក្រសួងកិច្ចការប្រតិបត្តិការអន្តរជាតិនិងលោកស្រីរដ្ឋអញ្ញាធីដាអូដែលទាំងពីរអ្នកបានជាប់ទនកម្មអាមេរិកតាំងពីរដ្ឋប្រហារមក ក្នុងសាវនាការដែលប្រព្រឹត្តទៅតាមប្រព័ន្ធវីដេអូភៀគីយុធាភូមិមានកម្មវត្ថុចម្បងមួយគឺធ្វើយ៉ាងណាដើម្បីជាថាតុលាការយុតិធម៌អន្តរជាតិដែលជាស្ថាប័នរបស់អង្គការសហប្រជាជាតិគ្មានសមត្ថកិច្ចនៅក្នុងសំណុំរឿងនេះទេចំណែកឯប្រទេសកម្ពុជាដែលបានដាក់ពាក្យបណ្តឹងក្នុងនាមអង្គការសហនិសិទ្ធអ៊ីស្លាមនៅបង្ហាញសក្តានុពលមិនចាស់វិញនៅថ្ងៃពុទ្ធខានស្អែកសម្រាប់កម្ពុជា ក្រមការណ៍អំណាចនៅភូមិបារមលូបសន្ធិសញ្ញាអង្ការសហប្រជាជាតិឆ្នាំ1948ស្ដីអំពីអំពីអំពើប្រល័យពូជសាសន៍ជនជាតិភៀតតិចរូហ៊ីញយ៉ាកាន់សាសនាអ៊ីស្លាមប្រមាណ850000នាក់បានបង្ខំចិត្តរត់ភៀសខ្លួននៅប្រទេសបង់ក្លាដែសបន្ទាប់ពីក្រមយោធាភូមិមានបើកប្រតិបត្តិការបង្រ្កាបជនជាតិរូហ៊ីញយ៉ាស្លាប់អស់ជាង1500នាក់កាលពីឆ្នាំ2017 សាខាក្រុមរបស់តុលាការយុតិធម៌អន្តរជាតិមានតម្លៃខ្លាំងណាស់ក៏ប៉ុន្តែតុលាការគ្មានមុតជួបាយពិតប្រកាសដាក់បង្ខំឲ្យភៀសទីពះពន់អនុវត្តឡើយហើយរដ្ឋប្រហាយោធានៅภูมิាកាលពីថ្ងៃទី1កុម្ភៈឆ្នាំ2021បានធ្វើឲ្យស្បុតចប់ប្រកាន់ប្រឡាយពុយសាសលើជនជាតិរូហ៊ីញយ៉ានេះកាន់តែស្មុគស្មាញមួយកម្រិតធំទៀត នៅក្នុងទេប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិស ્યુ បារាំងអន្តរជាតិ AFE នៅរាត្រីថ្ងៃច័ន្ទទី21ខែកុម្ភៈនេះយើងសំបន្តតាមដានអំពីវិបត្តិអ៊ុយក្រែនដែលកំពុងតែប្រឈមទៅនឹងការផ្ទុះសង្គ្រាមរវាងរុស្ស៊ីហើយនិងក្រុមប្រទេសលោកខាងលិចយើងមានបទអន្តរកម្មពីម៉មពិសីចាស់ជម្រាបសួរពិសី បាទជំរាបសួរភិរីចុះពិសីឃើញថានៅថ្ងៃអាទិត្យឈានចូលដល់ថ្ងៃច័ន្ទនេះវិមានប្រធានាធិបតីបារាំងបានប្រកាសថាបន្ទាប់ពីបាននិយាយទូរស័ព្ទជាមួយលោកម៉ាក្រុងលោកពូទីនហើយនិងលោកជូបៃដិននឹងបានយល់ព្រមជួបគ្នាក្នុងជំរុំកម្ពុលមួយអញ្ចឹងតើនេះគឺជាដំណឹងល្អណាស់ឬក៏យ៉ាងម៉េចដែរពិសីបាទច িকা ពតណាស់ភិរីដំណឹងនេះវាគឺជាពន្លឺសង្ឃឹមថ្មីមួយ ដើម្បីបន្តបើកច្រកចរចាគ្នាដោយសន្តិវិធីរវាងរុស្ស៊ីនិងអាមេរិកនៅក្នុងសំណុំរឿងអ៊ុយក្រែនដូចពីរីដែលស្រាប់ហើយមានការបារម្ភធំខ្លាំងណាស់តែក្តិននឹងលទ្ធភាពដែលរុស្ស៊ីអាចលើកតបចូលមកឈ្លានពានអ៊ុយក្រែនយោងតាមវិមានអេលីសេបារាំងគឺលោកម៉ាក្រុងបានអង្គុយជតុរស័ព្ទនិយាយជាមួយមេដឹកនាំដែលពាក់ព័ន្ធសិនតែពេញមួយយប់ថ្ងៃអាទិត្យដើម្បីព្យាយាមរកច្រកចរចាបញ្ឈះសង្គ្រាមឲ្យបាន នៅថ្ងៃអាទិត្យសប្តាហ៍នេះលោក마크롱បានទូតរបស់ទៅនិយាយជាមួយលោកពូទីនហើយបន្ទាប់មកបានទូតនិយាយជាមួយលោកវ្លូឌីមៀសាលែនស្គីប្រធានទៅប្រៃយុក្រែននិងលោកជូបៃដិនបន្ថែមទៀតនៅវិល្លាយុបដដានោះលោក마크롱បានទូតទៅលោកពូទីនម្ដងទៀតដើម្បីបញ្ជាក់ប្រតិកូលចំហរបស់ភាគីអាមេរិក ជាលទ្ធផលនៃការនិយាយទូតរស័ព្ទចរចាបញ្ចុះបញ្ជូលគ្នានេះវិមានប្រធានាធិបតីបារាំងបានប្រកាសនៅវេលាម៉ោងប្រមាណជា2ទៀបភ្លឺថាលោកជូបៃដិននិងលោកពូទីនបានប្រាប់ទៅលោកម៉ាក្រុងថាបានយល់ព្រមសក់ចិត្តជួបគ្នាមួយទល់នឹងមួយនៅក្នុងជំនួបកម្ពុលមួយដែលគីនឹងរៀបចំនៅក្នុងពេលឆាប់ៗនេះ ក្រោយការប្រកាសរបស់វិមានប្រធានាធិបតីបារាំងនេះអ្នកនាំពាក្យសេតាវិមានអាមេរិកបានអះអាងថាលោកជូបៃដិនបានយល់ព្រមជួបជាមួយលោកពូទីនមែនតែមានលក្ខខណ្ឌមួយគឺថាចាប់ពីពេលនេះរហូតដល់ថ្ងៃជួបគ្នាគឺរុស្ស៊ីមិនត្រូវបើកការវាយប្រហារទៅលើអ៊ុយក្រែនជាដាច់ខាតពុំនោះទេនឹងគ្មានជំនួបកម្ពុជានោះឡើយអឺដោយឡែកវិមានក្រំឡាំងរុស្ស៊ីវិញបានប្រកាសនៅព្រឹកថ្ងៃនេះថាសម្រាប់ពេលនេះ វាតាក់ក្រហល់ពេកហើយដែលត្រូវនិយាយគ្នាពីការរៀបចំជុំរូបកម្ពូលរវាងលោកពូទីននិងលោកជូបៃដិនតែយ៉ាងណានៅក្នុងពេលនិយាយទូរិស័ព្ទជាមួយលោកម៉ាក្រុងគឺលោកពូទីនបានបង្ហាញចំហច្បាស់ច្បាស់ថានឹងបន្តប្រឹងប្រែងរកវិធីចរចាគ្នាដូចនេះបើទាំងលោកពូទីននិងលោកជូបៃដិនគិតថាវិមានប្រយោជន៍ដែលត្រូវជួបគ្នានោះគេនឹងជួបនិយាយគ្នា ដូចនេះសម្រាប់ពេលនេះគឺវាគ្រាន់តែជាការប្រកាសបែបការទូតថាអាចនឹងមានជំនួបកម្ពុលរវាងលោកពូទីននិងលោកជូបៃដិនគ្រាន់តែថាពេលណានៅកន្លែងណាគឺគេមិនតวนដឹងនោះទេពិសីហើយខ្លឹមសារនៃការនិយាយគ្នាក៏មិនតวนត្រូវបានកំណត់ដែរមិនថាអញ្ចឹងអីបាទជាការពុតមែនភារីអ្វីៗ នឹងអាចត្រូវបានគូវិសច្បាស់នៅថ្ងៃពហុខខាងមុខនេះហើយព្រោះថាជាថ្ងៃដែលប្រមុខការទូតរុស្ស៊ីនិងអាមេរិកគឺលោកសេហ្គៃឡារ៉อฟនិងលោកអានតូនីប្លីនខិនត្រូវជួបប្រជុំគ្នាតាមការរំពឹងទុកប្រមុខការទូតទាំងពីរនេះអាចនឹងនិយាយគ្នាអំពីលទ្ធភាពនៃការរៀបចំជំនួបកំពូលមួយទុននឹងមួយរវាងលោកជូបៃដិននិងលោកពូទីនຕົວយ៉ាងអំពីការប្រជុំពិរិឆ័យប្រជុំទីតាំងប្រជុំប្រមផ្សេងជំនួយធំធំដែលមេដឹកនាំទាំងពីរត្រូវនិយាយគ្នា តែទិន្ននំខ្លឹមសារនៃចំណុចធំធំគឺវាសំខាន់ខ្លាំងណាស់ព្រោះវិជាគន្លឹះដែលអាចឈានទៅរកការត្រូវរយគ្នាណាមួយរវាងភាគីទាំងសងខាងចំណុចធំធំទាំងនោះមានដូចជាបញ្ហាដំបានភៀកខាងការរួចក្រែនដែលគ្រប់គ្រងដោយក្រមឧទ្យាមប umbai ទឹកដីគ្រប់គ្រងរុស្ស៊ីបញ្ហាសន្តិសុខអឺរ៉ុបទាំងមូលដែលអូតង់និងរុស្ស៊ីកំពុងតែប្រឈមមុខដាក់គ្នានៅពេលបច្ចុប្បន្ននេះ ព្រមទាំងសំណុំរឿងនៃការពង្រីកសមាជិកភាពរបស់អូតង់ទៅកាន់ក្រុមប្រទេសអឺរ៉ុបខាងកើតខាងការ៉បផ្សេងទៀតរុស្ស៊ីបានเตรียมទារចរានចំណុចណាស់ជាក់ស្ដែងគឺការហាមឃាត់ជាដាច់ខាតមិនឲ្យអូតង់ទទួលអ៊ុយក្រែនចូលជាសមាជិកនិងហាមអូតង់ត្រូវតែឈប់ធ្វើសមយុទ្ធយោធានៅតាមប្រទេសអតីតកូនចៅសូវៀតដែលមានព្រំដែនជាប់ជាមួយនឹងរុស្ស៊ីជាដើម ដូចនេះបើពិតជាមានចំនួនកម្ពូលពិតមែនគឺភៀគីអាមេរិកត្រូវតែពិនិត្យពិចារណាលើការទីមទាទាំងអស់នេះរបស់រុស្ស៊ីថាអាមេរិកអាចធ្វើសម្បទានលើអ្វីខ្លះមិនព្រមលើចំណុចអ្វីខ្លះតែបើនៅតែរឹងរៀងរៀងខ្លួនគឺចំនួនកម្ពូលនេះនឹងគ្មានន័យអ្វីឡើយសង្គ្រាមអ៊ុយក្រែនគឺបានត្រឹមតែបញ្ជិះមួយរយៈពេលតូចតែប៉ុណ្ណោះអឺផ្អែកតាមវិមានប្រធានាធិបតីបារាំងវិញនៅក្រៅចំនួនកម្ពូលទ្វេភៀគីរវាងលោកពូទីននិងលោកជូបៃដិន គូគីនឹងពង្រីកកម្មវិធីប្រជុំមួយទៀតឲ្យភិកីពែព័ន្ធផ្សេងទៀតអាចចូលរួមប្រជុំដែរភិកីពែព័ន្ធទាំងនោះគឺអាចមានដូចជាអ៊ុយក្រែនអង្ការអ៊ូតង់សហភាពអឺរ៉ុបនិងអង្គការ OSCE ជាដើមឡែកយ៉ាងណាមិញនៅថ្ងៃច័ន្ទនេះរដ្ឋថាភិបាលលុយក្រែនបានសម្ដែងការអបអរដែល តាក់តងនឹងពលលឺនៃការចរចាដែលភ្លឺមកវិញនេះតែយ៉ាងណាលោក Oleg Danilov ប្រធានក្រមប្រឹក្សាสันติសកជាតិអ៊ុយក្រែនបានអះអាងថាជំនួបកំពូលរវាងអាមេរិកនឹងរុស្ស៊ីនឹងមិនអាចដោះស្រាយអ្វីបានទេប្រសិនបើបាគីមិនរាប់អ៊ុយក្រែនឲ្យចូលប្រជុំជាមួយទីនោះចាយ៉ាងណាមិញស្ថានភាពនៅភ ieck កាន់ការអ៊ុយក្រែននៅតែបន្តក្តៅគគុកបន្តដាលបិស័យ ហើយលទ្ធភាពនៃការផ្ទុះសង្គ្រាមក៏នៅតែមិនទាន់ទៅណាឆ្ងាយដែរមានតែពិសីបានជិះការពើណាស់ភេរីសម្លេងផ្ទុះក្របកំភ្លើងក្របកំភ្លើងត្បាល់បានបន្តផ្ទុះកាន់តែខ្លាំងឡើងខ្លាំងឡើងនៅតំបន់លូហ្គាននិងតំបន់ដូណេតដែលជាតំបន់ផ្ដាច់ខ្លួនទាំងពីរនៅភេកខាងការរុយក្រែនមេដឹកនាំតំបន់ផ្ដាច់ខ្លួនទាំងពីរនេះបានអះអាងថាគឺបានជំនលាស់មនុស្សជាង50,000នាក់ទៅរោគកន្លែងមានសវត្ថិភាពនៅ នៅក្នុងទឹកដីរុស្ស៊ីហើយនៅព្រឹកថ្ងៃច័ន្ទនេះក្រុមឧទាមប umbai ទឹកដីដែលជាគូនចៅរុស្ស៊ីនេះក៏បានអាហានដែរថាមានពលរដ្ឋជនស្លូតត្រង់ចំនួន2នាក់បានស្លាប់ដោយសារគ្រាប់កំភ្លើងធំរបស់ទីហានួយក្រែនតែយ៉ាងណា phía ខាងអ៊ុយក្រែនវិញគេបានប្រកែកថាគឺក្រុមឧទាមខ្លួនឯងទេដែលជាអ្នកបង្ករឿងបាញ់បោះទៅខ្លួនឯងធ្វើឲ្យស្លាប់មនុស្សដើម្បីរកលេសចោទអ៊ុយក្រែន ការជំនះមនុស្សជិញធ្វើដោយភ័យផ្អើឈូឆរនេះទៀតសោតក៏ជាយុទ្ធសាស្ត្ររបស់រុស្ស៊ីដែរដើម្បីចោតថាអ៊ុយក្រែនបង្ករឿងបំពៀនបាត់ជុំបាញ់ដើម្បីបានលេះឆ្លៀនពីអ៊ុយក្រែនតែប៉ុណ្ណោះតែកត្តឹងនឹងបញ្ហាបាត់ជុំបាញ់នៅភៀកខាងកើតអ៊ុយក្រែននេះអង្គការ OSCE បានការប្រជុំវិសាមញ្ញមួយនៅថ្ងៃច័ន្ទនេះព្រោះថាអង្គការនេះទាំងអ៊ុយក្រែននិងរុស្ស៊ី គឺជាសមាជិកហើយអង្គការនេះមានតួនាទីជាអាជ្ញាកណ្ដាលដោះស្រាយវិបត្តននៅភីកកាដោយក្រែនេះអឺជារួមមកភេរីគឺការបារម្ភអំពីការឈ្លានពានអ៊ុយក្រែនពីសមណាក់រុស្ស៊ីក៏នៅតែមានធំដដាលទីទាហានរុស្ស៊ីប្រមាណ15ម៉ឺនននៅតែពອດជុំវិញអ៊ុយក្រែនដដាលជាក់ស្ដែងរដ្ឋាភិបាលបេឡារុសបានអោយដឹងថាទាហានរុស្ស៊ីដែលបានមកធ្វើសមយុទ្ធយុធធាននៅបេឡារុសប្រមាណថ្ងៃមកនេះ គូរនឹងបន្តនៅបេឡារុស្សទៀតព្រោះថាគេគ្រឿងរៀបចំការធ្វើសកម្មយុទ្ធភសែងទៀតជាងនេះទៀតរដ្ឋាភិបាលអាមេរិកបានអះអាងនៅក្នុងលិខិតមួយផ្ញើទៅកាន់ឧត្តមក្រុមប្រឹក្សាសិទ្ធិមនុស្សអំក្នុងអង្គការសហប្រជាជាតិថាគេមានឯកសារសម្ងាត់មួយរបស់រុស្ស៊ីដែលរុស្ស៊ីបានធ្វើតារាងឈ្មោះជនជាតិអ៊ុយក្រែនអ្នកណាដែលត្រូវសម្រាប់ចោលអ្នកណាដែលត្រូវចាប់ដាក់គុកនៅក្នុងករណីដែលរុស្ស៊ីលើកទ័ពចូលអ៊ុយក្រែនភីកីអាមេរិកបានអះអាងថាឯកសារនេះគឺវា បបញ្ជាក់យ៉ាងច្បាស់ថារុស្ស៊ីពិតជាមានផែនការចូលឈ្លានពានអ៊ុយក្រែនពិតមែនសូមអរគុណមកពិសីសម្រាប់บทអន្តរកម្មក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅរាត្រីថ្ងៃច័ន្ទនេះយើងសូមងាកមកនិយាយអំពីក្រមប្រទេសនាំអ៊ុស្ម៉ាន់ចេញបានបើកជំនួបកម្ពូលនៅក្នុងបប្រតិបត្តិនៃវិបត្តិអ៊ុយក្រែនជុំនេះយើងមានบทអន្តរកម្មពីគុជគុន្ធិរាចាសជំរាបសួរគុន្ធិរាសួស្តីភីរី គន្ធារអមនឹងយើងនិយាយពីជំនூបកម្ពូលនៃក្រមប្រទេសផលិតអូស្ម័នខ្ញុំចង់ឲ្យគន្ធារសង្ខេបបន្តិចអំពីរចនាសម្ព័ន្ធរបស់ក្រមប្រទេសផលិតអូស្ម័នគន្ធារចា សប្តាហ៍នេះភារីគេបានលឺនឹងស្គាល់ឈ្មោះអង្គការនៃក្រមពាណិជ្ជកម្មផលិតប្រេងឬក្រមពាណិជ្ជកម្មប្រេងចេញតែហៅកាត់អូប៉ែបតែបើនិយាយពីធម្មពលគឺត្រូវបកបញ្ចូលអូស្ម័នផងដែរពលមិនមែនមានតែប្រេងមួយឯណាតាមពិតទៅក្រមពាណិជ្ជកម្មផលិតអូស្ម័នឬក្រមពាណិជ្ជកម្មអូស្ម័នចេញនេះទើបបានបង្កើតឡើងក្នុងខែឧសភាឆ្នាំ2001ក្រោមឈ្មោះ Gas Exporting country forum ឬប្រែថាវេទិកានៃក្រុមប្រទេសនូមឧស្ម៉ាន់ចេញនៅក្នុងវេទិកានេះពេរីមានប្រទេសសមាជិកពេញសិទ្ធចំនួន13ប្រទេសនិងប្រទេសអ្នកសង្កេតការចំនួន7ប្រទេសសមាជិកពេញសិទ្ធទាំង13ប្រទេសមាន5ប្រទេសមកពីអាហ្វ្រិក 4ប្រទេសមកពីតំបន់មជ្ឈមបូព៌ា3ប្រទេសមកពីអเมริกาខាងត្បូងនិង1ប្រទេសមកពីអឺរ៉ុបចំណែក7ប្រទេសដែលជាប្រទេសអ្នកសង្កេតការមាន2ប្រទេសមកពីអាស៊ីកណ្ដាល1ប្រទេសមកពីអឺរ៉ុប1ប្រទេសមកពីអเมริกาខាងត្បូងនិង1ប្រទេសមកពីអាហ្វ្រិកនិង2ប្រទេសមកពីតំបន់មជ្ឈមបូព៌ាតែអវិជ្ជការក៏សម្គាល់ពីរី នៅក្នុងចំណោមប្រទេសសមាជិកនៃវេទិកាក្រុមប្រទេសនោមអូស្មានចេញមានភាគច្រើនក៏ជាសមាជិកនៃក្រុមប្រទេសនោមប្រេងចេញហើយកាត់ឧបបដែលមានន័យថាប្រទេសទាំងនោះមានទាំងប្រេងនិងអូស្មានសមាជិកទាំង13ប្រទេសនៃវេទិកាក្រុមប្រទេសនោមអូស្មានចេញតំណាងឲ្យជាង70%នៃចំនួនស្តុកអូស្មានក្នុងលោកភេរី ជំន្នាប់កំពូលរបស់វេទិកាក្រមប្រទេសនាមអ៊ូស្ម៉ាន់ចិនបានរីកចម្រើនក្នុងពេលដែលអ៊ូស្ម៉ាន់កំពុងតែឡើងថ្លៃនិងចំពេលដែលអឺរ៉ុបកំពុងតែព្យាយាមស្វែងរកប្រភពផ្គត់ផ្គង់អ៊ូស្ម៉ាន់ពីប្រទេសផ្សេងក្រៅពីរុស្ស៊ីគុន្ធេរ៉ាដូច្នេះតើនៅក្នុងចំណោមប្រទេសសមាជិកនៃវេទិកាក្រមប្រទេសនាមអ៊ូស្ម៉ាន់ចិនមានប្រទេសណាខ្លះដែលអឺរ៉ុបអាចនឹងពឹងពាក់បានគុន្ធេរ៉ាគួរបញ្ជាក់ថា sob ថ្ងៃនេះភារីអឺរ៉ុបបានពឹងផ្អែកលើអ៊ូស្ម៉ាន់រុស្ស៊ីខ្លាំងណាស់ មានអូស្មានចំនួន40%របស់អឺរ៉ុបបាននាំចូលពីរុស្ស៊ីនឹងមានតែ5%ប៉ុណ្ណោះដែលអឺរ៉ុបនាំចូលពីកាកតាប្រសិនបើរុស្ស៊ីវាយប្រហារចូលឆ្លៀនពានអ៊ុយក្រែនដូចដែលប្រចាំโลกបានបារម្ភមិននោះនឹងនាំឲ្យការផ្គត់ផ្គងអូស្មានរបស់រុស្ស៊ីជួបភាពរអាក់រអួលមិនថាចំពោះអធិទេពអឺរ៉ុបឬអធិទេពផ្សេងទេដូច្នេះគឺអាចនិយាយបាន ហើយដើម្បីអាចបន្តភគពភគងលើតម្រូវការរបស់ខ្លួននិងដើម្បីបញ្ជៀសពីការពឹងផ្អែកខ្លាំងលើអូស្មានរុស៊ីអឺរ៉ុបកំពុងស្វែងរកទាញអូស្មានពីប្រទេសផ្សេងពិសេសពីប្រទេសសមាជិកនៃវេទិកាក្រុងប្រទេសនងអូស្មានចេញនេះតែម្ដង តែមានបញ្ហាមួយចំនួនកំពុងចោទឡើងភេរីទី1មានប្រទេសខ្លះនៅក្នុងចំណោមប្រទេសសមាជិកនៃវេទិកាក្រុមប្រទេសណូវឧស្ម័នចេញបានបញ្ជាក់ថាពួកគេមិនអាចបង្កើនប្រតិកម្មឧស្ម័នបន្ថែមឬអាចបង្កើនបន្ថែមបានតិចតួចប៉ុណ្ណោះនឹងទី2មានប្រទេសខ្លះទៀតបានលើកឡើងថាដើម្បីអាចគុតគងឧស្ម័នឲ្យអឺរ៉ុបយួរអង្វែងពួកគេត្រូវការបោះ និងវិទ្យុបន្ថែមក្នុងទឹកប្រាដ៏ច្រើនសម្បើមដើម្បីធ្វើអាជីវកម្មលួនដងអូស្មန်ផ្សេងទៀតក្នុងគូលដៅបង្កើនផលិតកម្មរបស់ខ្លួននៅក្នុងករណីនេះភេរី ប្រទេសទាំងនោះបានเตรียมទីឲ្យអរ៉ុបចុះកិច្ចសន្យាទាំងអូស្ម៉ានរបស់ពួកគេក្នុងរយៈពេលយូរចំណោទឬត្រង់ថាសាអភិបាលរ៉ុបស្ទើរក្នុងការចុះកិច្ចសន្យារយៈពេលយូរសម្រាប់10ឆ្នាំ15ឆ្នាំឬ20ឆ្នាំ តែភាពស្ទាក់ស្ទើរនេះអាចធ្វើឲ្យសហគមន៍បរ៉ុបពិចារណាជាថ្មីបើវិបត្តិអ៊ុយក្រែននិងក្រឡាប់ចាក់ក្នុងផ្លូវអក្រអោនោះព្រោះបើសង្គ្រាមផ្ទុះមែនអឺរ៉ុបប្រហារជាគ្មានជម្រើសអ្វីផ្សេងក្រៅពីទិញអូស្មានរបស់ប្រទេសផ្សេងទៀតភារីចា៎គុណធារមានការលើកឡើងពីទូននីតិរបស់កាតានៅក្នុងវិបត្តិអ៊ុយក្រែនពេលនេះអញ្ចឹងតើកាតានឹងអាចធ្វើអ្វីបានខ្លះតើ តាមពតអឺ베리អាចថាជារឿងចៃដនដែលជំរុញកម្ពូលនៃវេទិកាក្រមប្រទេសនំឧស្ម័នចាញ់រៀបចំឡើងខណៈដែលសង្គ្រាមពាកសំដីកម្ពុជាបន្តមានខ្លាំងរវាងរុស្ស៊ីនិងប្រចាំម লোক ពិសេសអាមេរិកនៅក្នុងសំណុំរឿង អ៊ុយក្រែនដែលដោយរុស្ស៊ីជាប្រទេសសមាជិកមួយនៃវេទិកាក្រុមប្រទេសន័រមអូស្មានចិនប្រទេសកាកតាក្នុងនាមជាម្ចាស់ផ្ទះរៀបចំវេទិកាក្រុមប្រទេសន័រមអូស្មានចិនឆ្នាំនេះចង់យករឿងអ៊ុយក្រែនទៅដាក់ក្នុងរបៀបវិរៈនៃជំនួបកម្ពុជា គូលដៅស្នូលនឹងជាប្របេនីនៃជំមុខកំពូលរបស់វេទិកាក្រុមប្រជាតិនូវអូស្មានចេញគឺដើម្បីពិនិត្យមើលស្ថានភាពរួមនៃសន្តិសុខអូស្មានក្នុងលោកដោយផ្ដោតសំខាន់លើដំរូវការនៃការប្រកួតប្រជែង តែក្នុងពេលដែលវិបត្តិអ៊ុយក្រែនកំពុងលេចរដើតខ្លាំងកាកតាចង់ឆក់យកឱកាសនៃចមុគកម្ពុរបស់វេទិកាក្រមប្រទេសនោមសម័នចេញដើម្បីស្នើខ្លួនធ្វើជាអន្តរការីនៅក្នុងវិបត្តិអ៊ុយក្រែនពេលនេះក្រៅពីវិបត្តិអ៊ុយក្រែនភេរីកាកតាក៏ចង់ឆ្លៀតយកឱកាសនេះដើម្បីធ្វើជាអន្តរការីនៅក្នុងសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់ដែរខណៈដែលកិច្ចចរចានៅបីស្រយស្រងកិច្ចព្រមព្រៀងនុយក្លេអ៊ែរ យូរងឆ្នាំ2015កម្ពុជាបានដលដំណាក់ការជុងក្រោយរវាងអ៊ីរ៉ង់និងក្រុមប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងឆ្នាំ2015ចូល completha អ៊ីរ៉ង់ក៏ជាប្រទេសសមាជិកនៃវេទិកាក្រុមប្រទេសមូស្លីមពេញដោយរុស្ស៊ីដែរភារី និយោជករដ្ឋមន្ត្រីអង់គ្លេសលោកបូរីចនសុនបាននិយាយថារុស្ស៊ីមានផែនការសង្រ្គាមទ្រង់ត្រីធំມັນធ្លាប់មានតាំងពីឆ្នាំ1945នៅអឺរ៉ុប ハイムនីប្រធានាធិបតីសារ៉ាមរិចលោកជូបៃដិនក៏បានបង្ហាញលើការរំពឹងក៏ដូចជាជំនឿទុកចិត្តថារុស្ស៊ីបានរៀបចំផែនការដើម្បីឈ្លានពានអ៊ុយក្រែននៅក្នុងប៉ុន្មានថ្ងៃខាងមុខនេះខណៈនៅថ្ងៃសៅរ៍រុស្ស៊ីបានធ្វើតេសមីស៊ីលយ៉ាងកក្រឹកកោក្រាញក្រោមការ ক্লো មមើលរបស់លោកពូទីន ខ្លាំងប្រាប់សារព័ត៌មាន BBC លោកបារិសចនសុននាយករដ្ឋមន្ត្រីអង់គ្លេសថាផតៅបង្ហាញថារុស្ស៊ីកំពុងរៀបចំផែនការសង្គ្រាមដ៏ធំបំផុតនៅអឺរ៉ុបចាប់តាំងពីឆ្នាំ1945លោកខាសញ្ញាទាំងអស់គឺថាផែនការបានចាប់ផ្ដើមរួចហើយយោងតាមទីភ្នាក់ងារស៊ើបការសងាត់បង្ហាញថារុស្ស៊ីមានបំណងបើកការឈ្លានពានដល់នងពត់រដ្ឋាភិបាលនៃគីវរបស់អ៊ុយក្រែន លោកនយោបាយរដ្ឋមន្ត្រីបាននិយាយថាប្រធានាធិបតីអាមេរិកលោកជូបៃដិនបានប្រាប់មេដឹកនាំលោកខាងលេខថាកងកម្លាំងរុស្ស៊ីមិនត្រឹមតែមានកំរោងចូលអ៊ុយក្រែនពី phía ខាងកើតតាមរយៈតំបន់ដុនបាសប៉ុណ្ណោះទេប៉ុន្តែក៏ចូលតាមប្រទេសបេឡារុសនិងដំបានជុំវិញទីក្រុងគីវផងដែរតាមការប៉ុន្មានជុំក្រោយដោយរដ្ឋាភិបាលអាមេរិកបង្ហាញថាទាហានរុស្ស៊ីចន្លោះពី16.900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  ទៅ19ម៉ឺនអ្នកឥឡូវនេះកំពុងតែឈរជើងនៅតាមព្រំដែនអ៊ុយក្រែនទាំងនៅក្នុងប្រទេសរុស្ស៊ីនិងប្រទេសបេឡារុសដែលមានព្រំដែនជាប់អ៊ុយក្រែនក៏ប៉ុន្តែតួលេខនេះក៏រំបញ្ចោលទាំងក្រុមអ៊ុទៀមនៅភ ieck ខាងកើតអ៊ុយក្រែនផងដែរប៉ុន្តែរុស្ស៊ីបានបដិសេធពីការរៀបចំផែនការឆ្លៀនពៀនដោយអះអាងថាកងទ័ពរបស់ខ្លួនកំពុងធ្វើសមយុទ្ធយោធានៅក្នុងតំបន់ លោក Biden បាននិយាយកាលពីថ្ងៃសុខថាលោកមានចំណឿថាលោក Putin បានធ្វើការសម្ដែងចិត្តដើម្បីឈលៀនពៀនអ៊ុយក្រែននៅក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះខណៈដែលរដ្ឋមន្ត្រីការពារជាតិរបស់លោកវិញបាននិយាយនៅថ្ងៃសៅរ៍ថាសហមុយុទ្ធកងកម្លាំងនុយក្លេអ៊ែកំពុងធ្វើឲ្យមានការប្រយុទ្ធបរំជុំវិញពិភពលោក กองกำลังนิวเคลียร์ជាយុទ្ធសាស្ត្ររបស់រុស្ស៊ីបានធ្វើសមយុទ្ធដែលត្រូវបានពិនិត្យដោយប្រធានាធិបតីលោក Vladimir Putin នៅថ្ងៃសៅរ៍ទី19កុម្ភៈហើយក្រុង Washington បានចោទប្រកាន់กองทัพរុស្ស៊ីដែលបានប្រមូលផ្តុំនៅជិតព្រំដែនអ៊ុយក្រែនថាបានរុលទៅមុខនឹងត្រៀមខ្លួនសម្រាប់ការវាយប្រហារ វិមានក្រំឡាំងបាននិយាយថារុស្ស៊ីបានបាញ់សិល្បងដោយជោគជ័យនៅមីស៊ីលលបឿនលឿនជាងសំលេងហើយព្យូសូនិចនិងក្រូសមីស៊ីលនៅលើសមុទ្រអំឡុងពេលសមយុទ្ធកងកម្លាំងនុយក្លេអ៊ែរ លោកពូទីនបានសង្កេតមើលសមយុទ្ធនេះពីចម្ងាយតាមអេក្រង់ជាមួយនឹងមេដឹកនាំបេឡារុសលោកអាឡិចសាន់ឌឺលោកកាសិនកូពីមជ្ឈមណ្ឌលស្ថានការណ៍អ្នកវិភាគដែលមានមូលដ្ឋាននៅទីក្រុងមូស្គូបាននិយាយថាសមយុទ្ធនៅថ្ងៃសៅរ៍នេះមានគោលបំណងផ្សារមួយដើម្បីឲ្យទទួលយកការទៀងទាត់របស់រុស្ស៊ីរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គីឡារ៉ោតាមរាជ្យសំរងសម្ដីដោយក្រសួង បានប្រាប់សមាភិកីបារាំងតាមទូរសាពថាការមិនអើពើនៅសិទ្ធស្របច្បាប់របស់រុស្ស៊ីនៅក្នុងតំបន់នេះប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ស្ថិរភាពមិនត្រឹមតែនៅក្នុងទ្វីបអឺរ៉ុបប៉ុណ្ណោះទេក៏បន្តតែថែមទាំងនៅក្នុងពិភពលោកផងដែរ តំតំនិងភៀតតានតឹងកានឡើងខ្លាំងជាមួយស្ថានការមិនច្បាស់លាស់នៃការទូតបរទេសនៅអ៊ុយក្រែនត្រូវបានជំនះចេញពីកន្លែងប្រជុំក្រុមថ្នាក់ក្រមផលរដ្ឋាភិបាលសេរីភាពគណៈដែលមានដឹកនាំរបស់ក្រមបំបីខ្លួនគ្រប់ត្រួតរុស្ស៊ីនោះនៅភៀកខាងការអ៊ុយក្រែនបានជំនះប្រជាជន100000នាក់ទៅរុស្ស៊ីនៃផែនការជំនះ700000នាក់ យូធេអ៊ុយក្រែនបានចោតក្រុមមេធម៌គមត្រូលុស៊ីថាបានបំផ្លៃព័ត៌មានថាអ៊ុយក្រែនបានបាញ់ប្លង់ជុលទឹកដីរុស៊ីហើយបាននិយាយថាទីហ៊ានស៊ីឈ្នួលបានទៅដល់ភៀកខាងការតអ៊ុយក្រែនដែលគ្រប់គ្រងដោយក្រុមប្អាច់ខ្លួនគមត្រូលុស៊ីដើម្បីបងករឿងទម្លាក់កំហុសលើអ៊ុយក្រែនក្រោមការសហការជាមួយកងកម្លាំងពិសេសរបស់រុស៊ី តាកតុងបានសំណុំរឿងនុយក្លេអែរអ៊ីរ៉ង់វិញលោកប្រធានាធិបតីបារាំងអេម៉ាណូអែលမ៉ាក្រុងបានទូរសាពនិយាយជាមួយលោកអ៊ីប្រាហ៊ីមរ៉ៃស៊ីប្រធានាធិបតីអ៊ីរ៉ង់នៅថ្ងៃសៅរ៍ម្សិលមិញនៅក្នុងកិច្ចសន្ទនានោះលោកမ៉ាក្រុងបានរនធានឲ្យភាគីអ៊ីរ៉ង់ត្រូវតែប្រញាប់ចាប់យកឱកាសដ៏ល្អនេះនេះដើម្បីស្រោចស្រង់កិច្ចព្រមព្រៀងនុយក្លេអែរខណៈដែលភាគីអាមេរិកបានបញ្ជាក់អំពីលទ្ធផលវិជ្ជមានក្នុងការចរចានីតិក្រុងវេហ្សិនសូមបន្តស្ដាប់ mong ពិសិដ្ឋ យោងតាមវិមានប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងបាននិយាយទូរិស័ព្ទជាមួយលោកអេប្រាហ៊ីមរ៉ៃស៊ីរយៈពេល1ម៉ោងកន្លះនៅក្នុងកិច្ចសន្ទនានេះលោកម៉ាក្រុងបានបញ្ជាក់ប្រាប់ទៅលោកប្រធានាធិបតីអ៊ីរ៉ង់អំពីភាពចាំបាច់នឹងដកបន្ទាន់បំផុតក្នុងការទទួលយកលក្ខណ្ឌវិជំនាមទាំងຫຼາຍដើម្បីស្រោចស្រង់កិច្ចព្រមព្រៀងនុយក្លេអែរបើមិនចង់ឲ្យវាហូសពេលទៅនោះ លោក Macron បានលើកឡើងថាការចរចាកន្លងមកនេះគឺគ្រប់ភាកីទាំងអស់បានព្យាយាមដោយការគ룹គ្នាដើម្បីឈានទៅរកដំណូចប្រសពមួយដូចនេះអ៊ីរ៉ង់ត្រូវតែឆក់យកឱកាសនេះដើម្បីស្រោចស្រង់កិច្ចព្រមព្រៀងនុយក្លេអែរឲ្យមានជីវិតរស់ឡើងវិញព្រោះវាជាប្រយោជន៍សម្រាប់អ៊ីរ៉ង់និងសម្រាប់គ្រប់ភាកីទាំងអស់ ដោយគនេះដែរលោក Olaf Scholz ប្រមុខរដ្ឋាភិបាលអាលម៉ង់បានថ្លែងនៅក្នុងកិច្ចពិធីសន្និសីទទីក្រុង Munich កាលពីថ្ងៃសៅរ៍ម្សិលមិញថា ពេលបិលលីនេះគឺជាពេលដែលអ៊ីរ៉ង់ត្រូវតែទទួលយកការពឹតហើយអ៊ីរ៉ង់ត្រូវតែប្រញាប់ទទួលយកលក្ខខណ្ឌដែលជាលទ្ធផលនៃការចរចានៅទីក្រុងវីយ៉ែនលោកប្រមុខរដ្ឋាភិបាលឡាមងបានអះអាងជាថ្មីថាប្រទេសលោកនឹងមិនសោកចិត្តឲ្យអ៊ីរ៉ង់មានអាវុធនុយក្លេអ៊ែជាដាច់ខាតគូបញ្ជាក់ថាការចរចានៅទីក្រុងវីយ៉ែនបានចាប់ផ្ដើមឡើងវិញដោយមានអាមេរិកចូលរួមចរចាដោយប្រយោលជាមួយអ៊ីរ៉ង់តំណាងក្រុមចរចាអាមេរិកបានអះអាងថាលទ្ធផលនៃការ ចរចាប្រហែលថ្ងៃជុំក្រោយនេះមានលក្ខណៈវិជ្ជមានច្រើនណាស់ហើយដែលធ្វើឲ្យភ្នាក់ងារអាមេរិកជឿថាអាចនឹងឈានទៅដល់ការប្រមព្រៀងគ្នាប្រសិនបើភ្នាក់ងារអ៊ីរ៉ង់បង្ហាញជំហរត្រឹមត្រូវច្បាស់លាស់មួយ ដោយឡែកលោកហ៊ូសេនអាមីអាប់ឌុលឡៃអានរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់ដែលមានវត្តមាននៅក្នុងសន្និសីទទីក្រុងមុនីកច្បាស់លើកឡើងថាវាច្បាស់ណាស់ហើយដែលអ៊ីរ៉ង់ចង់ឃើញគេដកទណ្ឌកម្មសេដ្ឋកិច្ចចេញពីប្រទេសខ្លួនឲ្យបានឆាប់បំផុត ក៏ប៉ុន្តែទុនទំគ្នានេះអ៊ីរ៉ង់ចង់បានការធានាច្បាស់ច្បាស់មួយពីគ្រប់ភៀកគីទាំងអស់ថាកិច្ចព្រមព្រៀងនេះនឹងមិនរលាយដោយអំ ্বল ត្រូវទឹកម្ដងទៀតនៅពេលណាអាមេរិកចង់បដូរចិត្តជាថ្មីនៅថ្ងៃខាងមុខនោះទីក្នុងន័យនេះភៀកគីអ៊ីរ៉ង់ចង់ឲ្យមានការធានាការពៀសុពលភាពកិច្ចព្រមព្រៀងនេះកុំឲ្យរដ្ឋាភិបាលថ្មីណាមួយរបស់អាមេរិកអាចបំផ្លាញវាបាន